จิมจ่าจิมบาทสมจิปูรตุนซอยนึงสมทวีกาอัมพิวนิวดอลบองปูนโปรสเรย์ถึงออกได้มีตู้ในที่จีเนตดักนอมดักโกนิมวยนิมวยบาทอาเดซายิงออกนี้พิจารณาเขียมเขียมมีปูมีสิจิตปีสิจิตไม่กลางพองสิจิตขมายพองโดยเฉพาะยังชมสมพิวนิวยังโดยเฉพาะท่าจิปูขนงนิมปูรตไม่กลางสมพิวนิวดอกปูรตไม่กลางถึงออกมีตาออดทมุดบาทบอปูนดังทันเดอะแคปิตอลฮิลสับท้ายกับปงทูเอไฮบาทโดยเฉพาะกับปงจะจะรุกนี่ตะวินตะโมกบุ๋มใบบุ๋มบักนี่ในขนงตะโกนั่งบาทโดยเฉพาะสมัยมีการออดทมุดติดต่อโหตลอดการปฏิอำนาจปีประเทศในประเดี๋ยวมุนตลอดประเทศในประเดี๋ยวจบชนะเต้ายังเชื่อทำเดลือเดลขยมโครดายนี่ท่าการบอกชนะนี่เป็นมีนการมันปรากฏได้ดอยอันเลือดอยอันเลือดได้ก็ปัจจัยยังมีปีนบูลชนามเตี้ยบูลชนามเตี้ยดำไปหนึ่งทวีกาไก่ปลายนะบ่อปนนะดูเช่นสมิตาอัตมุตให้กับอธิษฐานเอาทารถอเมริกนิพพานนะบ่อปนจิปุระมีกลางต่อนะสมจุยมิตาที่อธิษฐานพร้อมคอมพลีทเพลิงนะบ่อปนนะย้อมมือที่คิวก็จิปุระขมายได้บาทตรงนี้ปุระขมายสมปิวนิวดอนเนตอยู่บ่อยถึงอ๋อมิตาอัตมุตชุบมีนกันเน็ตยกชนะยกจังเรือปุระนี่ไอ้ติดเต้าบัดตามมือตามปลื้ในประบันตูของเปรียกของปีบิบปฏิกาได้ลุกเนี่ยกระพุ่งแต่ประกาศสักไงนี้ทัวร์นโกมีการแห่หอยหายพี่กีถึงสองค้างก็สดแต่มีจุดนักเศร้าในจุดนักคลางเรียงกลุ่นโจขัดคอมโรมาชูบายหน้าสำรอบสำรู้จุดนักคลางนั่นด่าโจขณีได้ดับใบสางปฏิทบอยึงประสาจียงซีสัตหดชีมขณีโดยสอบไงนี้ไฮมือนโกอิสไอแลนด์ลุกเนี่ยบอปอนประสูมีประตูท่าเด็กคนนมาไทยต่อปีพรำท่านนกโกน่าแหละใบบะตัวเต็งกิจนี้ไอ้เนาะหนึ่งเต้าวินีเต้าอาเป็นสัญญาเกี่ยวกับตัวเต็งนี้บะไฮตัวใบอเมริกาดอยตัวใบขมายก็ดอยตัวใดนาก็ดอยบะใบกิจตัวบานะอัตการที่เดี๋ยวนี้สมปิวนิ้วนะบอปูนออกนี้นะสมมิตาอันนั้นอโซดอลปูรอดออกนี้พ้องบาทในการมวยบาทไอเดนมือนกโกอิสไอเจาะที่ฮอสระนกโกนี่เป็นการีจิมรันลังจิมฮานกโกก็เป็นเต้าโรลีเจาะตัววิ่งได้สายปูรอดใบบะสามกิจนี้ไอ้เปรียบเป็นตูลดีอย่างเป็ดนะแล้วก็ปีโยกจะปุ๊บดอกปีคอภัยใบเปรียตรงเพื่อนโกมวยเงือบล้างก็เพื่อเอาเรือลีตัววิ่งสมจำไว้นะเปรียตรงเพื่อนโกมวยเงือบล้างก็เอาเรือลีตัววิ่งรีดนี่นี่เรือลูกนี่นี่จีริกากลายดาวสาเหตุสั่งเจ้ารีดนี่นี่เรือลูกวิ่งบะมีนกะบะใบสามกีรีเวียงปูรอดปูรอดตาเมียนวิสนาโดยอิสราเอลได้รีโดยเช่นสมนี้ยังพี่ดีนโกนี่นี่เรื่องบาทสมจึงสกอนจุยอันเอสกิลจะปลุกดอกผมบุญขอบุญขอผมบุญขอบุญขอผมใบดอกผมบุญขอดอกปีแบบสมเชิญแบบนี่จะเป็นประตูสำหรับนกโกนีนีข้อปีอิสราเอลแบบสมเชิญแบบเฮียมส่งอันเอสกิลผมบุญบุญอ๋อเตียงซาบานลื่นเย่ปีเบียรู้เกย์จับเบียบานบานขนงรันดาวหรือบักเกย์ก็คล้อดักนอมเตอร์ไอสระเอซิบรำไบเรียนโนอ่ะแตงซาก่อเลิกเนียตัวนังเวียปีสระจุมเวงกรุบตึเกยตรอดดังมองเลเวียปีเลเวียดาวเวียจวบขนงรุนดาวหรือบ่เกยเตอร์เกยคลอจรมอกเวียดักขนงตรงดักนอมเตอร์ทวายสดายบาบิโลนเกยนอมเวียโจเตอร์สระเตอร์ขนมตีหมอมูนดำใบมันเอาลือโซ่สำเร็จเวียนในเลือกนมสรกอิสราเอลติดลาวข้อดับปีลครูใต้เวียเตอร์ดอกรมเลื่องได้สิกได้โคเคิลหายเตอร์บอเจ้าดอได้รู้ชาลปีตื้อขางกาก่อเทอเอาพาลสวดกรีมเตอร์เมย์ก่อมอมไม่ดอมอมระบบเวียตรบะเฮยเกรียมสูตรเตอไอเพลิงก็แช่อารลินบะเอเมนขอบคุณก่อนละนี่คือมหาอำนาจเซ็งๆได้เตะตรงจมุ่ยหนึ่งประเทศอิสราเอลบาดเช่นปัจจัยสมจำกลายนิทาประเทศแต่นี้ก็เตารวมครูโดยตะเนียนหนึ่งได้นะบัสันเจียปูรอดอังคโนโกนึงประเทศขนมนึกเป็นเราเนียเตบาดขนมมีรีนี่ยังศึกษาแต่มหาอำนาจนะได้เตะตรงเรื่องราวขนมเปรียกของปีให้หนึ่งสาอิสราเอลปนเตเกี่ยมในกาปะในแชทปิดประกอบในดีนิมุยนิมุยก็มีพิปดอมประซองเหมือนจอมด้วยทวีการศึกษาประวัติศาสตร์จอมตูนได้บัดการศึกษายุคนี้คือทวีลังสำหรับใจกษายุ่งดอกการศึกษาเปรียบของปีปูคือเหมือนแมนศึกษาประวัติศาสตร์จอมโนเตบาร์
ចំពោះច្បាប់របស់ព្រះជាម្ចាស់ស្ដីពីនគរនានាលើលោកព្រះអង្គទ្រង់មានបន្ទូលចេញពីព្រះអង្គទ្រង់ផ្ទាល់ថានៅក្នុងគម្ពីរយ៉ូបចំពោះ12ខ23ទ្រង់ចម្រើនសាសទាំងប្រមាណហើយក៏បំផ្លាញមកវិញទ្រង់ពង្រីកឲ្យគេធំឡើងរួចដឹកនាំគេទៅជាឆ្លើយនេះបើតាមលោកហាម៉ុងលោកបកប្រែហើយខ្ញុំក៏ឆ្លៀតពេលហ្នឹងបើទៅមើលនៅក្នុងភាសាហេប្រឺភាសាដើមដែរគេនិយាយថាម៉េចតើមានខុសគ្នាតែតិចទេគឺមានការខុសគ្នាខ្លះជាមួយលោកហាម៉ុងដែលលោកបកស្រាយក្នុងភាសាប្រឺជាភាសាដើមគេនិយាយថា must give luck give luck go with him away up be then so they are luck go with him way yan ham ភាសាហេប្រឺគេនិយាយអញ្ចឹងថាព្រះទ្រង់ធ្វើឲ្យនគរនានាងើបឡើងហើយក៏រលីទៅវិញទ្រង់ធ្វើនគរនានារីកដុះដាលឡើងហើយក៏គ្រប់គ្រងផងដូចជាសម្មើលឡើងនេះតានេះដែលបើតាមភាសាហេប្រឺដែលខ្ញុំសង្កេតមើលទៅឃើញមានការខុសគ្នាបន្តិចអំពីការបកស្រាយនោះក៏ប៉ុន្តែ like that វាមានការធំដុំគ្រាន់និយាយថាព្រះម្ចាស់នគរមួយមួយដែលលូតលាស់ឡើងនេះមិនមែនលូតលាស់ឯងឯងដោយសារមនុស្សដោយសារអីទេព្រះជាម្ចាស់ទ្រង់ឲ្យលូតលាស់ទៅក៏ប៉ុន្តែបងចង់ឲ្យលីវិញលីបានដូចគ្នាគឺស្រេចនៅលើព្រះអង្គជាអ្នកសម្រេចបាទដូចជាសម្មើលមហាអំណាចមហាអំណាចដែលដែលគ្រប់គ្រងប្រទេសអ៊ីស្រាអែលវិញមើលបាទទៅលើនិយាយពីមហាអំណាចរបស់អេស៊ីបបាទមហាអំណាចអេស៊ីបនឹងងើបឡើងនៅឆ្នាំ3100មុនគ្រិស្តសករាជហើយត្រូវលីទៅវិញនៅឆ្នាំ332នៅមុនគ្រិស្តសករាជដែរគឺក្នុងរាជមហារាជអេលិចសាន់ដឺជាមេតបរបស់សាក្រិចទម្លាក់ព្រះរាជវង្សផារ៉ោនចេញពីបល្ល័ង្កហើយរាជនេះរាជអេស៊ីបនឹងមានថេរវេលាអស់2768ឆ្នាំបាទមហានគរនឹងនៅបានយូរណាស់បាទបាទថាហើយនៅក្នុងសូមវិលីជួយអានអេសគីល17 78និង17ស្ដីអំពីរឿងដែលប្រទេសអេស៊ីបនឹងបាទអេសគីលវិលីសូមខ្ញុំនឹងវិខ្ញុំនឹងអានអេសគីល17ខ7ដល់8អូខេមានសត្វអេនទ្រីធំមួយទៀតមានស្លាបច្រើនហើយចំអេងស្លាបយ៉ាងធំរីឯដើមទំពាំងបាជូនោះក៏បានបត់ឫសពីដីដែលដាំនោះទៅខាងវាវិញហើយបោះមែកចេញទៅខាងវាដែរដើម្បីឲ្យវាបានស្រោចទឹកដើមនោះបានដាំក្នុងដីល្អនៅក្បែរទឹកធំដើម្បីឲ្យបានបែកខ្នែងហើយកើតផលផ្លែប្រយោជន៍ឲ្យបានជាដើមទំពាំងបៃជូជូយ៉ាងល្អ17បាទហើយផារ៉ុនពតតដល់ខាងពូកែនឹងមិនមកជួយដល់មានគ្នាសន្តិគមន៍របស់ទ្រង់ការដែលគេជីកស្នាមខ្លួននឹងធ្វើប៉មបុកទម្លាយកំផៃឡើងដល់មានកាត់ជីវិតជាច្រើនចេញនោះដែរបាទសម្រាប់កន្លែងនេះដែលអូប្រទេសអ៊ីស្រាអែលប្រទេសដែលអេស៊ីបចូលរួមជាមួយការតពពន់ជាមួយនឹងប្រទេសអ៊ីស្រាអែលបាទហើយអំណាចមួយនេះមានកិរិយារមិលគុណខ្លាំងចំពោះអ៊ីស្រាអែលអត់ចេះដឹកគុណគេវិញទេនេះបើតាមគម្ពីរនេះកំណាំងចំពោះ1ខ8ដល់ខ14ហ្នឹងលោកយូសែបហ្នឹងបានទៅជួយប្រទេសអេស៊ីបហ្នឹងខ្លាំងណាស់ជួយដល់ពេលដែលរឿងដែលគេអត់បាយអត់ទឹកនោះបានដែលលោកយូសែបហ្នឹងទៅជួយនឹងហើយបើក្រោយមកទៀតដល់ស្ដេចថ្មីឡើងមកទៀតបែរជាចាប់យកគ្រូសាយូសែបហ្នឹងទៅធ្វើជាទាសករដូចជារឿងឲ្យសង់ពីរ៉ាមីតទៅវិញបាទដូចនេះហើយមហាអំណាចនេះក៏កកកកាយនយោបាយផ្ទៃក្នុងរបស់អ៊ីស្រាអែលដែរបាទសូមជួយប៊ុននីជួយអានគម្ពីរកិច្ចការដែលរបាក់សកស័យទី2ចំពោះ36ខ1ដល់ខ4បាទសូមអញ្ជើញបាទតើកូកូកកាយ៉ាងម៉េចខ្លះពួកនឹងជាមួយនឹងអ៊ីស្រាអែលតាក់ទងជាមួយនឹងអេសគីល19ដែលយើងអានបាទមិញបាទសូមអញ្ជើញចាខ្ញុំសូមអានរបាំងខ្សត់ទី2ខ1ដល់ខ4ចំពោះ36បាទពួកស្រុកអ៊ីស្រាអែលក៏លើកយូអាហាជាព្រះរាជបុត្រាយូសៀតាំងឡើងជាស្ដេចជំនួសព្រះបិតានៅក្រុងយេរូសាឡិមខ2កាលយូអាហាបានចាប់តាំងសោយរាជឡើងនោះទ្រង់មានព្រះជន្ម23ឆ្នាំហើយក៏សោយរាជនៅក្រុងយេរូសាឡិមបាន3ខែខ3រួចនេកោជាស្ដេចអេស៊ីបក៏ទម្លាក់ទ្រង់ចុះពីរាជនៅក្រុងយេរូសាឡិមហើយពីនៃលក់ស្រុកនោះ
ឲ្យបងប្រាក់100ហាបនិងមាស1ហាបខ4ហើយស្ដេចអេស៊ីបទ្រង់លើកអេលីគីមជាចេសាចេសថារួចយូហាសឡើងជាស្ដេចលើពួកយូដានិងពួកក្រុងយេរូសាឡិមក៏ផ្លាស់ព្រះនាមទ្រង់ទៅជាយេហូយ៉ាគីមវិញរួចនេកោទ្រង់នាំយកយូអាហាសជាកនិថាទៅឯស្រុកអេស៊ីបវិញទៅអរគុណព្រះអង្គអរគុណព្រះអង្គឃើញដល់បដូរស្ដេចអេស៊ីបនឹងមកបដូរស្ដេចអ៊ីស្រាអែលស្រាចិត្តបាទហើយយ៉ាងទៀតក៏ទីលុយលុកលុយទីអសុសាកនឹងពីប្រទេសអ៊ីស្រាអែលដែរទោះបីស្ដេចសំបើដល់នេះប្រទេសអេស៊ីបដែលមានអំណាចបាទទោះបីមានអំណាចមានសេដ្ឋកិច្ចយោធាយ៉ាងម្ដេចបែបនេះក៏ដោយក៏មហាអំណាចមួយនេះនៅតែរលាយអំណាចបាត់ខ្លួនសមល់ចេញពីលោកយើងនេះទៅសព្វថ្ងៃប្រទេសនេះជាគ្រាន់តែប្រទេសតូចមួយអត់មានគេឈ្មោះអ្វីឲ្យគួរបានមួយមើលទៅធំដុំនោះទេបាទដូចជាវាលីលុតទៅវិញបាត់ហើយអត់មានទេបាទហើយអត់ឡើងមកវិញដែរឥឡូវបន្តរីកមួយទៀតឈ្មោះរីកបាប៊ីឡូនបាទមហាអំណាចបាប៊ីឡូននឹងងើបឡើងនៅឆ្នាំ1895មុនគ្រិស្តសករាជហើយរលាយទៅវិញនៅឆ្នាំ539មុនគ្រិស្តសករាជហើយរាជរបស់បាប៊ីឡូននឹងមានរយៈពេល1356ឆ្នាំបាទដូចបើសិនបងប្អូនមើលនៅក្នុងខ8និងខ9នៃគ្រានោះសាសពីសាសក៏លើកគ្នាឡើងទាស់នៅវាពីស្រុកជុំវិញគ្រប់ទិសក៏តដានលៀកមកពីលើវាចាប់នឹងជាប់នឹងដៅរបស់គេគេខ្លោះចមោះវាដាក់ទៅក្នុងទ្រុងដឹកនាំទៅថ្វាយស្ដេចបាប៊ីឡូនក៏នាំវាចូលក្នុងទីក្រុងមមួនដើម្បីនឹងមិនឲ្យលឺសូរសំឡេងនៅលើភ្នំស្រុកអ៊ីស្រាអែលទៀតបាទក្រុមរាជមហាអំណាចរបស់សកលលោកមួយនេះសាសអ៊ីស្រាអែលបានក្លាយជាទាសករនៅប្រទេសនោះអស់70ឆ្នាំហើយមហាអំណាចនេះក៏បានធ្វើការជាច្រើនដែរការល្អផងការអាក្រក់ផងហើយខ្លះយកសាសដេញស្ដេចអ៊ីស្រាអែលទៅកាត់ទោសខ្លះទៀតក៏យកស្ដេចនេះទៅតម្លើងស្មានស្ដេចក្រាញ់ណាមួយហើយក្នុងរាជនេះក៏មាននារីម្នាក់សាសអ៊ីស្រាអែលបានទៅតម្លើងទៅដល់ទៅជាមហាសត្រីក្នុងនគរទាំងមូលដែរគឺនាងអីនាងអេសទើរវិញណាប្រមាក់សាសអេសទើរនឹងបាទហើយសូមមកជានាងជួយអានពងសោដាខ្សាច់ខ្សែទី2ជំពូក25ខ5ដល់ខ7ទៅតើអ៊ីស្រាអែលទៅនគរបាប៊ីឡូននេះធ្វើយ៉ាងម៉េចខ្លះចំពោះប្រទេសអ៊ីស្រាអែលបាទសូមជើញចំពូក25ខ5ខ5ដល់ខ7ចាហើយពួកតបខាល់ដេដេញតាមស្ដេចតន់នៅត្រង់វាលក្រុងយេរីខូហើយពួកពលបងរបស់ទ្រង់ទាំងប្រមាណក៏បែកខ្ញែកពីទ្រង់អស់រលីងគេចាប់ស្ដេចនាំឡើងទៅឯស្ដេចបាប៊ីឡូននៅត្រង់រីបបាឡារួចគេកាត់ទោសទ្រង់ក៏សម្លាប់ពួកបុត្រារបស់សេដេគៀនៅចំពោះទ្រង់រួចចាក់បង្ខូចព្រះនេត្រទ្រង់ហើយដាក់ច្រវាក់លង្ហិននិងនាំទ្រង់ទៅឯក្រុងបាប៊ីឡូនទៅបាទអរគុណព្រះអង្គកាមួយដែលពួកបាប៊ីឡូនធ្វើដោយអ៊ីស្រាអែលបាទហើយធ្វើនៅពេល70ឆ្នាំបាទយកទៅនៅប្រទេសគេនឹងមិនដឹងដឹកទៅស្ដាច់ទេពលរដ្ឋទាំងអស់គេចាប់ជំនះទៅទាំងអស់ដែរបាទណាគេចខ្លួនរួចក៏គេចទៅគេចមិនរួចជាប់ម៉ងយកទៅទាំងអស់ហ្នឹងបាទក៏ប៉ុន្តែមានការល្អមួយដែរបាទក្នុងអំណាចសកលលោកមួយនេះសាសអែលបានត្រឡប់មកសាងព្រះវិហារក្រុងយេរូសាឡិមវិញក៏សាងនគរឡើងវិញដែរសូមច័ន្ទជួយអានអេសារ៉ាជំពូក1ខ1ដល់ខ4ស្ដីអំពីការល្អដែលស្ដេចនេះបានធ្វើនៅដល់ប្រទេសអ៊ីស្រាអែលបាទសូមជួយតាម1:1-4នៅឆ្នាំទី1ក្នុងរាជសេរុសជាស្ដេចពើស៊ីនោះព្រះយេហូវ៉ាទ្រង់បណ្ដាលព្រះហឫទ័យសេរុសជាស្ដេចពើស៊ីឲ្យទ្រង់បានចេញព្រះរាជអង្ការផ្សាយទៅគ្រប់ក្នុងនគរទ្រង់ដើម្បីឲ្យបានសម្រេចតាមសេចក្តីដែលព្រះយេហូវ៉ាបានមានបន្ទូលដោយសារមាត់ហោរាយេរេមៀក៏បានកត់សេចក្តីទុកទុកថាសេរុសជាស្ដេចពើស៊ីទ្រង់មានបន្ទូលដូច្នេះព្រះយេហូវ៉ាជាព្រះនៃស្ថានសួគ៌ទ្រង់បានប្រទានអស់ទាំងនគរនៅផែនដីមកយើងហើយក៏បានបង្គាប់ឲ្យយើងស្អាងព្រះវិហារថ្វាយទ្រង់នៅក្រុងយេរូសាឡិមក្នុងស្រុកយូដាដូច្នេះនៅក្នុងបណ្ដាជនទាំងឡាយបើមានអណាចារបស់ផងទ្រង់នោះសូមឲ្យព្រះនៃអ្នកនោះបានគង់ជាមួយហើយឲ្យអ្នកនោះឡើងទៅជាទៅឯក្រុងយេរូសាឡិមដែលនៅស្រុកយូដាដើម្បីនឹងស្អាងព្រះវិហារនៃព្រះយេហូវ៉ាជាព្រះនៃសាសន៍អ៊ីស្រាអែលចុះគឺជាព្រះដែលគង់នៅក្រុងយេរូសាឡិមនោះហើយអស់អ្នកដែលសល់នៅពីសាសន៍នោះ
សានីទោះបើនៅកន្លែងណាក៏ដោយនោះត្រូវឲ្យពួកមនុស្សនៅទីនោះជួយដល់គេជាប្រាក់ជាមាសជារបស់មានតម្លៃព្រមទាំងសត្វក្រៅពីដងវាយស្ម័គ្រពីចិត្តដែលសម្រាប់ព្រះវិហារនៃព្រះដែលនៅក្រុងយេរូសាឡិមផងបាទអរគុណច្រើនលោកប្រធានលោកនេះបានធ្វើល្អផងអត់ធ្វើអាក្រក់ចំពោះពួកអ៊ីស្រាអែលផងប៉ុន្តែទោះមានអំណាចយ៉ាងនោះក៏ដោយដល់ពេលវេលាវាត្រូវលាទៅលុតទៅវិញដែរបាទដល់នៅសល់តែមហាអំណាចមួយពីរទៀតដូចចក្រភពរ៉ូមជាដើមដែលចក្រភពរ៉ូមហ្នឹងគឺអមឡើងក្រុងងើបឡើងនៅឆ្នាំ27មុនគ្រិស្តសករាជហើយក៏លាទៅវិញនៅឆ្នាំ476នៃគ្រិស្តសករាជគឺ503ឆ្នាំគឺក្នុងរាជស្ដេចនេះហើយដែលរាជសាលដែលមហារាជចក្រភពរ៉ូមនេះឯងដែលគេចាប់ព្រះយេស៊ូវទៅធ្វើគុតនៅលើឈើឆ្កាងនោះបាទហើយមិនតែប៉ុណ្ណោះនៅក្នុងរាជតដែលនេះឯងគឺរាជរបស់ព្រះម្ចាស់ព្រះយេស៊ូវបានរាជដុះដាលឡើងខ្លាំងដែរដូចសម្មើឡើងហ្នឹងណាបាទដែលសាសនាគ្រីស្ទហ្នឹងបានលូតលាស់ខ្លាំងឡើងនៅក្រោមចក្រភពរ៉ូមហ្នឹងដែរក៏ប៉ុន្តែចក្រភពរ៉ូមតដែលនឹងឯងដែលធ្វើទុកព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដូច្នេះរាជមួយទៀតដែលធ្វើការនោះបាទរាជនានាក្នុងលោកមានដូចជារាជជាច្រើនទៀតដូចជាក្នុងនៅអឺរ៉ុបជាដើមមានពួកបារាំងរាជបារាំងរាជអង់គ្លេសរាជអីហ្នឹងគឺចិត្តមានតដែរប៉ុន្តែមកទល់ឥឡូវនេះក៏វាអលុំលាយអស់ទៅវិញទៅហើយដែរគាត់បានជាមឹមមមតមកទៀតរបស់ពួកណាខ្ញុំរឿងសង្ខេបប៉ុណ្ណោះទៅចោលបាទឥឡូវនេះសូមមើលរាជមួយទៀតនៅចុងក្រោយផងអស់ជារាជអស់កាលបាទពេកសូមជួយអានអេសគីលជំពូក19ខ13ដល់14បាទខ្លែងនេះបាទដែលជា the cream of the crop មានន័យថាជាដែលគ្រាប់មើលមកខ្លែងនេះបាទសូមពិចារណាទាំងអស់គ្នាជាមួយគ្នាបាទអេសគីលជំពូក19ខ13ដល់14បាទជួយបាទខ្ញុំសូមអានជូននៅអេសគីលជំពូក19ខ13ដល់ខ14ឥឡូវនេះវាត្រូវដាំនៅទីហោឋានវិញគឺក្នុងទីហួតហែងហើយសោះងួតមានភ្លៀងចេញមានភ្លើងចេញពីដំបងមួយដែលធ្វើពីផ្នែកវានៅតើបញ្ចុះផលវាសំទោបាទសំតើបងព្រោះផលវាបញ្ចេះផលវាគ្មានផ្នែកណាមួយសម្រាប់ធ្វើដំបងរាជពួកអ្នកគ្រប់គ្រងទៀតសោះនេះជាបទជំនួញហើយនឹងបានទុកជាពាក្យទួញតទៅបាទអរគុណបងបាទលោកសូមមើលរីថេទេនេះបាទក្នុងតំបន់ដើមខទាំងពីរនេះជាការពូលបញ្ចប់នៅបទទំនីដសែនសោកសៅរបស់នគរអ៊ីស្រាអែលក្នុងជំពូក19នេះឯងបាទហើយបទទំនីនេះត្រូវកើតឡើងនៅក្នុងរវាងឆ្នាំ7ឆ្នាំខាងមុខគឺឆ្នាំ586មានន័យថាពេលដែលអេសគីលលោកទីនេះគឺនៅឆ្នាំ593ហើយ7ឆ្នាំទៅមុខទៀតកើតហើយកើតការវិនិច្ឆ័យនោះហើយបាទហើយដូច្នេះបទទំនីនេះត្រូវកើតឡើងបាទក្នុងរយៈពេល7ឆ្នាំខាងមុខពលគឺប្រជាក្រុងបាប៊ីឡូននោះបានលើកតបមកវិញកំទេចផងទលីតំណងដើម្បីហើយចាប់ចលាសពលរដ្ឋទៅនគររបស់ខ្លួនទៅប៉ុន្តែនគរនេះមិនរលីរហូតទេសំចាំខ្លះនេះអ៊ីស្រាអែលមិនរលីរហូតទេ70ឆ្នាំក្រោយមកទៀតក្នុងរាជព្រះបាទស៊ីរុបប្រជាក្រុងពើស៊ីខ្សាត់អង្គនេះបានចេញពីរាជអង្ការបង្កប់ឲ្យសាអ៊ីស្រាអែលត្រឡប់មកស្រុកកំណើតរបស់ខ្លួនវិញដើម្បីនឹងសាងទីក្រុងយេរូសាឡិមផងសាងនគររបស់ខ្លួនផងហើយនគរអ៊ីស្រាអែលមិនបានឡើងទៅជារាជអីធំដុំទេបិទនៅក្នុងព្រះវិនេះបានសម្ដែងថាឲ្យវាគ្មានខ្នៃណាមុំសម្រាប់ធ្វើតំបងរាជគ្រប់គ្រងទៀតសោះមានន័យថាគាត់មានទៀតទេអស់ហើយនឹងបាននិយាយពីស្ដេចផែនដីនេះអស់មានហើយការកសាងនគរឡើងវិញគ្រាន់តែជាការបន្តឲ្យមានប្រតិភូជាងគៀងមួយឆេះជនិតរងចាំដល់រាជមួយទៀតដែលជារាជអស់កាលជនិតមកដល់បាទតើរាជថតិអស់កាលជនិតជារាជរបស់ណារាជថតិអស់កាលជនិតគ្មានរាជដំណាក្រៅពីរាជអបចាស់ព្រះយេស៊ូវទេអាមែនសូមក្រេខ13 14ដើម្បីឥឡូវនេះវាត្រូវដាំនៅទីរហោឋានវិញគឺនៅទីស្ងួតហែងហើយសោះស្ងួតមានភ្លើងចេញពីដំបងមួយដែលធ្វើខ្នែងឲ្យវាបញ្ចេះវាផលវាទៅត្រូវដាំនៅទីរហោហួតហែងហើយសោះស្ងួតព្រះយេស៊ូវត្រូវគេបញ្ជូនមកក្នុងប្រសូតក្នុងពិភពលោកដែលមានសន្តានដូចទីរហោឋានហួតហែងស្ងួតនេះឯងឯដំបងគឺដំបងរាជរបស់អង្គណាមួយពើគឺរាជរបស់ព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទខ្នែងគឺពន្លកចេញពីកុលសម្ព័ន្ធណាមួយពលគឺចេញពីកុលសម្ព័ន្ធយូដាដែលលោកត្រូវជាអាយកោរបស់ព្រះបាទដាវីតខតដែលនេះបាននិយាយអំពីទំនីស្ដីពីព្រះម្ចាស់ព្រះយេស៊ូវដែលមានពន្លកប្រសូតចេញពីព្រះរាជវង្សានុវង្សរបស់ព្រះបាទដាវីតហើយព្រះបាទដាវីតស្ថិតនៅក្នុងតកូលលោកយូដាហើយលោកយូដាជាកូនប្រុសម្នាក់ក្នុង12របស់លោកយ៉ាកុប
ហើយយើងមានព្រះបន្ទូលខ្លះៗយកមកអះអាងដែរដើម្បីកុំឲ្យខ្ញុំនិយាយចិត្តថាគ្មានការអះអាងផលលោកគ្រូចិត្តហ៊ានពូលដែរបាទសូមបង្គំជួយអានលោកកបាត់ចំពុក49ខ9បង្ហាក់ជួយអានជំនគណៈ23 24ហើយសិនជួយអានវិវរណៈ55អានបន្តគ្នាតែម្ដងមកដើម្បីយើងបានឃើញសាច់រឿងនេះភ្ជាប់ជាមួយគ្នាតាក់ទងជាមួយនឹងព្រះម្ចាស់ព្រះយេស៊ូវដែលនិយាយនៅក្នុងខនេះបាទសូមជើញបង្គំសូមជើញលោកកបាត់ចំពុក49ខ9យូដាជាសឹងស្ទាវកូនអើយឯងបានឡើងមកពីស៊ីរំភាវាបានក្រាបចុះបានដេកដូចជាសឹងហើយដូចជាសឹងយ៉ាងខ្លាំងនោះតើអ្នកណាហ៊ានដាស់វាសិនមើលឃើញ5រាវិវរណៈ55អានមុនទៅសិនខ្ញុំអានវិវរណៈ55រួចមានចាស់ទុំម្នាក់និយាយមកខ្ញុំថាកុំយំអីមើលណោសត្វសឹងដែលកើតពីពូជអំបូយូដាគឺជាឫសកៅនៃលួងដាវីតទ្រង់បានឈ្នះហើយអាចនឹងបកត្រាទាំង7បើក្រាំងនោះបានបាទសឹងនេះគឺជាព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទនេះឯងបាទជួនកាលនេះ23 4សូមបង្ហាញបងមហាជួយអានតិចបាទហោរ៉ាបាឡាមបានសម្លឹងមើលឃើញសក្តានុពលរបស់សាយស្អាលដូចជាយុទ្ធនេតាបងហាសូមជើញបាទខ្ញុំសូមអានជួនកាលនេះជំពូក23ខ24មើលបណ្ដាជួននោះនេះគេក្រោកឡើងដូចជាសឹងងីក៏ឈរឡើងដូចជាសឹងឈ្មោលគេមិនដេកដេកវិញតរតែបានស៊ីទំពាហើយព្រមទាំងផឹកឈាមនៃពួកដែលបានសម្លាប់ផងបាទសម្បងពូនមួយកន្លែងនេះដែលនិយាយពីនគរអ៊ីស្រាអែលក៏ប៉ុន្តែជារឿងមួយទៀតដែលនិយាយពីព្រះម្ចាស់ព្រះយេស៊ូវដែរបើនៅគ្រាខាងមុខនោះបងប្អូនបងប្អូនទាំងអស់គ្នាដែលមិនមែនធម្មតាទេដែលពេលស្រុកពេលនគរជាតិផ្លាស់ប្រែកាប់កាល់នេះជាតិផ្លាស់ប្រែទៅនឹងមានសង្គ្រាមធំមួយហើយសង្គ្រាមខ្លាំងមែនទែនហើយសិស្សសង្គ្រាមបហាដែលបង្ហូរឈាមខ្លាំងមែនទែនពេលនោះដូចជាព្រះម្ចាស់ព្រះយេស៊ូវទ្រង់តូតមើលពីការទាំងនោះហើយក៏គេនាំគ្នាលើកតបឡើងទៅទាស់ជាមួយនឹងព្រះអង្គរហូតទៅដល់ឈាមនោះក្នុងពីវិរណៈបាននិយាយថាកម្ពស់ដែលអត់ពហិសេះនោះហើយកន្លែងចម្ងាយ300ម៉ែត្រ300គីឡូដូចជាមិនធម្មតាទេបងប្អូនឈាមសម្បើណាស់ឈាមមនុស្សនោះដូចជាបាទព្រះជាម្ចាស់ទ្រង់មានបន្ទូលថាប្រងទ្រង់ជាព្រះហើយនៅក្នុងកន្លែងនេះថាមានភ្លើងមួយចេញពីដបងមួយដែលធ្វើពីខ្នែងវាទៅចាំកន្លែងហ្នឹងណាភ្លើងមួយគឺណាគឺភ្លើងគឺចេញពីដបងរបស់ណាគឺរាជរបស់ព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទនេះឯងបាទហើយដែលយកក្សត្រនានាដែលមាននៅលើលោកនេះនគរនានាដែលមាននៅលើលោកនេះវាមិនឋិតទេនៅជានិចតតមុខទៀតទេបាទប៉ុន្តែរាជរបស់ព្រះម្ចាស់ព្រះយេស៊ូវមិនក្លំក្រន់ជាភ្លើងទេក៏ប៉ុន្តែជាភ្លើងមិនឆេះអស់ទាំងរាជនានាដែលមាននៅលើលោកនេះផងដែរបាទសូមតែព្រះម្ចាស់ព្រះយេស៊ូវទ្រង់ពីពេលនោះទៅព្រមជាព្រះម្ចាស់ទ្រង់យាងមកក្នុងពេលខាងមុខទៀតបាទហើយបន្ទាប់មកព្រះម្ចាស់ទ្រង់ធ្វើពេលទ្រង់ជំនុំជម្រះព្រលឹងមនុស្សគ្រប់រូបរស់នៅគ្រប់ជំនាន់គ្រប់ភេទគ្រប់អាយុប្រមាណក្តីមានឋានៈរក្សាកពុះណាក្តីមានទ្រព្យសម្បត្តិមហាសាលចាយរាប់តកូលតតគ្នាមិនអស់យ៉ាងណាក្តីព្រះអង្គក៏ហៅគេមកទទួលទោសរបស់គេរៀងខ្លួនហ្នឹងដូចនេះជារាជរបស់ព្រះម្ចាស់ព្រះយេស៊ូវបាទអអ្នកស្រុនជួយអានវិវរណៈចំពោះ20ខ11ដល់ខ15បាទសូមអញ្ជើញបាទអំពីការដែលព្រះម្ចាស់ទ្រង់ធ្វើនៅពេលខាងមុខរាជរបស់ព្រះអង្គនោះបាទសូមអញ្ជើញចា៎ខ្ញុំសូមអានវិវរណៈជំពូក20ខ11ដល់ខ15ខ្ញុំក៏ឃើញបលាំងមួយយ៉ាងធំនឹងព្រះអង្គដែលគង់លើឯផែនដីនឹងផ្ទៃមេឃក៏រត់ពីចំពោះទ្រង់ចេញឥតឃើញមានកន្លែងណាឲ្យនៅទៀតឡើយខ12នោះខ្ញុំឃើញមនុស្សស្លាប់ទាំងអ្នកធំទាំងអ្នកតូចគេឈរនៅចំពោះព្រះបញ្ជីក៏បានបើកឡើងហើយបញ្ជីមួយទៀតគឺជាបញ្ជីជីវិតបានបើកឡើងដែររួចមនុស្សស្លាប់ទាំងអស់ត្រូវជំនុំជម្រះពីសេចក្តីដែលកត់ទុកក្នុងបញ្ជីទាំងនោះតាមអំពើដែលគេបានប្រព្រឹត្តរៀងខ្លួនខ13សូមជួយបាទជួយបាទឯសមុទ្រនោះបានប្រគល់ពួកមនុស្សស្លាប់ដែលនៅក្នុងទឹកមកវិញហើយសេចក្តីស្លាប់និងស្ថានឃុំប្រលឹងមនុស្សស្លាប់ក៏ប្រគល់ពួកមនុស្សស្លាប់ដែលនៅឯនោះមកវិញដែររួចគេត្រូវជំនុំជម្រះតាមអំពើដែលគេបានប្រព្រឹត្តរៀងខ្លួនខ14ចំណែកសេចក្តីស្លាប់និងស្ថានឃុំប្រលឹងមនុស្សស្លាប់នោះត្រូវបោះទៅក្នុងបឹងភ្លើងដែរនេះជាសេចក្តីស្លាប់ទី2ខ15បើអ្នកណាគ្មានឈ្មោះកត់ទុកក្នុងបញ្ជីជីវិត
អ្នកនោះត្រូវបោះនៅក្នុងបឹងភ្លើងអោះអពុលឃើញអត់នេះរីតមួយដែររីតរបស់ព្រះយេស៊ូវគ្រីស្ទដែលទ្រង់បន្ទប់លើកបង្កើតនៅក្នុងរីតនៅពេលខាងមុខរបស់ពូណាបងកាត់ទោសមនុស្សលោកគ្រប់គ្រប់រូបចប់សពគ្រប់ហើយទ្រង់ក៏បង្កើតផ្ទៃមេឃផែនដីថ្មីព្រមទាំងតាំងរាជអកាលជនិតរបស់ទ្រង់នៅលើផែនដីថ្មីនឹងផ្ទៃមេឃថ្មីជាដរាបតទៅសុំបងឆៃជួយអានវិវរណៈចំពុក21ខ5ដល់ខ8សូមជើញបាទហើយបងនីត្រូវអានបន្តទៀតដែរវិវរណៈ22 16 17សូមរីកពីព្រះអម្ចាស់ព្រះយេស៊ូវដែលទ្រង់ធ្វើនៅបាទសូមជើញវិវរណៈចំពុក21ខ5ដល់ខ8អែព្រះអង្គដែលគង់លើបល្ល័ង្កទ្រង់មានបន្ទូលថាមើលអញធ្វើទាំងអស់ឡើងជាថ្មីរួចទ្រង់មានបន្ទូលមកខ្ញុំថាអោយសាសេទុកចោះត្បិតពាក្យទាំងនេះពិតប្រាកដហើយគួរជឿទ្រង់ក៏មានបន្ទូលមកខ្ញុំថាស្រេចហើយអញជាអាល់ហ្វានិងអូមេហ្កាគឺជាដើមហើយជាចុងបើអ្នកណាស្រេចអញនឹងអោយអ្នកនោះផឹកពីរន្ទឹកនៃជីវិតឥតយកថ្លៃអែអ្នកណាដែលឆ្នះនោះបានក្រងសេចក្តីទាំងនេះជាមរតកអញនឹងធ្វើជាព្រះដល់អ្នកនោះហើយអ្នកនោះនឹងធ្វើជាកូនអញតែត្រង់ពួកខ្លាចពួកមិនជឿពួកគួខ្ពើមពួកកាប់សម្លាប់គេពួកកំផិតពួកមន្តអាគមពួកស្វាយបង្គំព្រះហើយគ្រប់ទាំងមនុស្សកំភូតគេនឹងមានចំណែកនៅក្នុងបឹងដែលឆេះជាភ្លើងនិងស្ពន់ធរធ្វើជាអគឺជាសេចក្តីស្លាប់ទី2វិញបាទអរគុណព្រះអង្គនេះព្រះតពុអង្គជំនុំជម្រះនៅលោកហើយព្រះអង្គនឹងចាត់ចែងរឿងនេះដូចគ្នាបងប្អូនជារីបបងទៅបីនគរណាទៅបីរាជណាទៅបីមហាអំណាចណាក៏ដោយក៏ព្រះម្ចាស់ព្រះយេស៊ូវទ្រង់ធ្វើការកាត់ទោសគេដែរបាទហើយពលរដ្ឋដែលមានសិទ្ធិរស់នៅក្នុងផ្ទៃមេឃថ្មីផែនដីថ្មីនេះគឺអ្នកជឿព្រះម្ចាស់ព្រះយេស៊ូវដែលសពថ្ងៃនេះរស់នៅក្នុងជីវិត20គុណ3បង10នោះបងប្អូនណាហើយដែលលើលោកយើងសពថ្ងៃនេះមានពោហើយជួនណាដែលមានជីវិតអាចដែលមានសម្ដែងមានពោអាចទៅរស់នៅក្នុងនគរនោះបានបាទវាប្រាជ្ញាចំពោះ22ខ16ដល់17សូមបងនាជួយអានផ្លែនឹងតិចបាទសូមជើញចាខ្ញុំអាននៅវិវរណៈចំពោះ22ខ16ដល់ខ17អញឈ្មោះយេស៊ូវបានចាត់ទេវតារបស់អញមកធ្វើបន្ទាល់ប្រាប់ឲ្យឯងរាល់គ្នាដឹងពីសេចក្តីទាំងនេះនៅក្នុងពួកជំនុំទាំងប៉ុន្មានអញជារឹសឆើយជាពូជលួងដាវីតជាផ្កាយព្រឹកដល់ភ្លឺចែងចែងខ17ព្រះវិញ្ញាណនិងប្រពន្ធថ្មោងថ្មីពោលថាអញ្ជើញមកហើយអ្នកណាដែលឮក៏ថាអញ្ជើញមកដែរអ្នកណាដែលស្រេកនោះមានតែមកហើយអ្នកណាដែលចង់បានមានតែយកទឹកជីពិតនោះចុះអេតចេញខ្លៃទេអរគុណអាមែនសួរបងប្អូនសួរខ្លួនឯងមើលតើបងប្អូនមានឈ្មោះកត់ទុកក្នុងបញ្ជីជីវិតនឹងដែរទេបងប្អូនមានគណៈជឿព្រះយេស៊ូវមានណាបងប្អូនណាចាអត់ជឿអត់មានទេដូចជាចាំបងប្អូនណាអង្គុយជួលអង្គុយរៀនហើយចាំឲ្យបានច្បាស់ពិតប្រាកដថាដល់ថ្ងៃនោះមានឈ្មោះយើងនៅទីនោះដែរបាទរាជអូកាជនិតគឺជារាជរបស់ព្រះរាជបុត្រាគឺព្រះអម្ចាស់យេស៊ូវគ្រីស្ទដែលទ្រង់ប្រសិទ្ធនាមយ៉ាងខ្ពង់ខ្ពស់ដែលប្រវត្តិបេដាប្រសិទ្ធនាមដល់ព្រះអង្គទាំងនាមឬអស់ទាំងនាមនៅចំពោះព្រះភ័ក្ត្រទ្រង់គ្រប់ជង្គង់ទ្រលុតចុះគ្រប់បណ្ដាទឹកថ្លែងប្រាប់ថាព្រះម្ចាស់យេស៊ូវនេះពិតជាព្រះម្ចាស់ប្រកបមែនហើយព្រះនាមទ្រង់ជាព្រះម្ចាស់ឯឋានសួគ៌ដ៏ពូកំផុតប្រសិទ្ធនាមថាព្រះចោមមហាក្សត្រាចក្រាធិរាជជាភាសាអង់គ្លេស The King of all the King of all Kings The Lord of all Lords សាវកពលសាវកពេត្រុសសាវកយូដាសសាវកយូហាននំគ្នាប្រកាសព្រមគ្នាលើកតម្កើងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវនៅក្នុងសម្បទអេពីសូតជំពូក1នៅក្នុងពេត្រុសខ្សែទី1ជំពូក4នៅក្នុងសម្បទយូដាសជំពូក1ហើយនឹងសម្បទនៅក្នុងលិខិតបើកក្រាំងអាចកម្បាំងវិវណៈជំពូក1ខ6ជាអាថាជាព្រះជេស្តាដែលទ្រង់បានសម្ដែងចេញដោយប្រោះព្រះគ្រីស្ទឲ្យមានបច្ចុប្បន្នរស់ពីសុគតឡើងវិញព្រមទាំងតាំងឲ្យគង់ខាងស្ដាំទ្រង់នៅឋានសួគ៌ដ៏ខ្ពស់ឲ្យខ្ពស់ជាងអស់ទាំងពួកគ្រប់គ្រងពួកមានអំណាចពួកមានឫទ្ធិបារមីពួកមេទាំងប្រមាណហើយគ្រប់ទាំងឈ្មោះដែលបានតាំងឡើងដែរមិនមែនតែក្នុងពេលបច្ចុប្បន្ននេះប៉ុណ្ណោះ
คือในขนมเปียอนาคตขมุกเตียดพองดับใบเปรียบานกลางแรงกรุบกาตังอ้อโดยซาปริสุกริเดตรงมีนเสรีละอ้อหนึ่งประเจสดาดานโนออกาจินิกเรียงเรียบต่อเตออาเมนคือเจ้าพระองค์ดัชเปรียแต่มุยเจ้าพระองค์สังครุในยิงรอคเนียโดยซาปริกริยิสูเจ้าพระองค์มาจากในยิงนุโซมาตรงบานเสรีละอ้อฤทธินุพีบประเจสดาหนึ่งอำนาจตั้งปิมุนออกาเดปิลปัจจุบันนี้ให้รอโฮดออกาจินิกต่อเรียงเตออาเมนรวมแต่งตั้งยิงรอคเนียแรงจินโกไอจีปุ่งซ่องทวายเปรียดดัชีประวัติดานุสมตรงบานเสรีลอนึ่งประเจสดาเนวออกาจินิกเรียงเรียบต่อเตาอาเมนนุสมบอปูนอันมิวต์ไมโครโฟนบอปูนต่ออกเนียเป็นเด็กยมอันเป็นมันเต็กเนียดับเบิ้ลดีปีออาเมนต่ออกเนียบะอันมิวต์ต่ออกเนียหมดบะออกคนพ่อมาเรียกพ่อมาจากพระเยซูจีนิกเรียบต่อเตาเหตุการณ์ตอนนี้หายใจเหตุการณ์นอมนอนอกยังมีอำนาจออกาชินในอาเมนสมยังโจรูมชิริงบอดบรรโตจมุยปุตติวดาเซดพิมพ์ทานสูทวายบอดสัสซาฮาเลลูยาทวายประโพทวายเสรีลอทวายกิจการสังครุในเปลืองยังทวายประเจสดาทวายประกาศนิมทวายประกาศศัพท์ทวายตรอบสมบัติทวายอวตารอตุ้มตุ้มตึกบินเปลืองทวายดอกประนิมพระอมจ่าพระเยซูในยังให้บรรโตเปียกครบครบนี้แล้วท่าอาเมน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 มาดองอาเมนมาดองอาเมนอาเมนอาเมนดีบอบพร้อมดีชูดีเทตีโนออกาจินิกรีโนบอบองเทตีโนออกาจินิกนกโอนีนีนี่จะกัดหายตลอดสลับตัววิ่งก็บรีบอบพร้อมจะเปรียสูเทตีนอออกาจินิกอาเมนอาเมนปัจจุบันตนุองการเลข32เวบใบสแกนทาฤทธิ์นี้นึง30เตานโกเตาบันเตาผู้ชนุมในเปรียเยซูนึงแท้เทนจบนอถ้าในรูปมันได้ชนะผู้ชนุมในเปรียมีออกถึงเปียสัญญาปัจจุบันเอามีในเจอาเมนมนุษย์โลกดูแลบองนั้นได้ไม่ยางเรื่องอำนาจนี้ของโลกในเตาจุนอมเพียบใบตุกจะเลยดีจะบอกบันทึกจะบอกองเทตเนอออกกาจินิกอาเมนฮาเลลูยาอาเมนจันจันสำหรับองค์สนทวายบังคมตรงนี่นี่นี่เราเลือกลูกนี่องไอการล้างไฮโดรลีตัววิ่งนาฬิกาบอกองจีริกเทตเนอออกกาจินิกนิมเราบอกองพระเจ้าพระเยซูจีนิมเราออกกายิ่งขยมอายพึ่งเปะเลือพระองค์บานบัดพระองค์พระเจ้าประกาศให้ท่าโจพึ่งเปะดอกพระองค์โจบัดนี้นี่เทตเนอออกกาจินิกเตสมยิงเปรมีนบอสพระองค์กงประทับบังคลองโรงวกกาปีบองปนพระสไรครุกครุกเนี่ยอรุณปีจมือตะกัดเซิงเซิงรุ่ยอัมพิตุกวิธเนียบเซิงเซิงได้การมีนได้ยิงเข้มตะออกเนี่ยสมไทยรัสากาปีอับานสดายศกนกนงประกุลนพระองค์ได้เนรเปรียมพระมจ่าพระเยซูคริสต์